បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទយើងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទិនទៅនឹងរឿងរ៉ាវរបស់កីឡាករជម្រើសជាតិប្រាក់មុនីឧត្តមបាទគ្រាន់តែរៀបការមិនទាន់បានប៉ុន្មានថ្ងៃផងបាទប្រាក់មុនីឧត្តមមានគម្រោងនឹងនាំភរិយាដែលទើបនឹងរៀបការថ្មីថ្មោងបាទទៅក្រេបទឹកឃុំនៅឯប្រទេសថៃបាទអញ្ចឹងដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់តាក់ទិនទៅនឹងគម្រោងដាក់ដំណើរកំសាន្តរបស់ប្រាក់មុនីឧត្តមបាទដូច្នេះសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តនៃរឿងរ៉ាវមួយនេះដូចតទៅបាទកីឡាករបាល់ទាត់របស់ក្រុមជម្រើសជាតិកម្ពុជាពោពេញទៅដោយសមត្ថភាពប្រាក់មុនីឧត្តមទើបតែដឹកដៃគូស្នេហ៍ដែលជានារីរូបស្រស់ដែលមានឈ្មោះថាប្រាក់ស្រីរតន៍បាទចូលរងការកាលពីថ្ងៃទី22ខែមករាឆ្នាំ2017កន្លងទៅថ្មីថ្មីនេះបាទដែលពិធីមង្គលការនេះបានប្រារព្ធធ្វើឡើងយ៉ាងអធិកអធមមានការចូលរួមពីភ្ញៀវដែលសុទ្ធសឹងតែជាអ្នកកីឡានិងតារាល្បីៗជាច្រើនដួងបាទនេះជាមជ្ឈមណ្ឌលកំសាន្តកោះពេជ្របាទកាលពីពេលថ្មីថ្មីនេះផងដែរបាទជាការពិតណាស់ក្រោយចូលរួមការមិនបានប្រមាណថ្ងៃផងខ្សែប្រយុទ្ធដល់ឆ្នាំពាក់អាវលេខ7ប្រាក់មុនីឧត្តមមានគម្រោងនាំភរិយាដែលទើបនឹងរៀបការថ្មីថ្មោងមកទៅក្រេបទឹកឃុំនៅឯប្រទេសថៃឯណោះបាទប៉ុន្តែកីឡាករដែលមកពីក្លឹបព្រះខានរាជស្វាយរៀងរូបនេះមិនទាន់បានបញ្ជាក់ច្បាស់ថានឹងទៅថ្ងៃណានិងចំនួនប្រមាណថ្ងៃនោះឡើយបាទដោយឡែកបើទោះបីជាប្រាក់មុនីឧត្តមមិនមានគម្រោងច្បាស់លាស់មួយបាក់ 100% ថានឹងអនុមភរិយាជាទីស្រឡាញ់ទៅក្រេបទឹកឃុំនៅឯប្រទេសថៃក៏ពិតមែនប៉ុន្តែកីឡាកររូបសង្ហាកំពុងតែមានប្រជាប្រិយភាពរូបនេះបានបង្ហាញបាទបានបង្ហើបប្រាប់ឲ្យដឹងថាលោកគ្រូនឹងធ្វើដំណើរបាទក្រោយពីការប្រកួតបាល់ទាត់សប្បុរសធម៌ដើម្បីប្រមូលថវិកាជូនទៅដល់មន្ទីរពេទ្យគុណភពបុប្ផាបាទដែលនឹងប្រព្រឹត្តធ្វើនៅថ្ងៃទី26ខែមករាឆ្នាំ2017ខាងមុខនេះឲ្យរួចរាល់សិនបាទឆ្លៀតនៅក្នុងឱកាសនេះផងដែរកីឡាករបាល់ទាត់ជម្រើសជាតិលេខ10បាទជម្រើសជាតិ11អ្នកដំបូងរបស់ក្រុមជម្រើសជាតិកម្ពុជាប្រាក់មុនីឧត្តមក៏បានបញ្ជាក់ផងដែរថាលោកនឹងខំប្រឹងបាទខំប្រឹងហ្វឹកហាត់បាទបង្កើតនូវសមត្ថភាពឲ្យបានល្អប្រសើរជាងមុនបន្ថែមទៀតបាទនឹងមិនឲ្យធ្លាក់ទម្រង់បាទលេខបាទជាដាច់ខាតបើទោះបីជាលោកមិនបានបាត់លោកបានរៀបការក៏ដោយបាទនេះគឺជាគោលការណ៍របស់ប្រាក់មុនីឧត្តមទោះបីជាគាត់បានរៀបការក៏ដោយប៉ុន្តែគាត់នៅតែព្យាយាមវឹកហាត់បាទបាល់ទាត់បាទឲ្យកាន់តែឈរនៅលេខរបស់ខ្លួនដដែលមិនឲ្យស្រុតចូលនោះឡើយបាទដើម្បីបំរើដល់ទស្សនិកជននិងជាពិសេសគឺបង្ហាញស្នាដៃឲ្យប្រជាជនខ្មែរថាកម្ពុជាក៏មានកីឡាករល្អៗផងដែរនៅក្នុងប្រទេសបាទនេះគឺជារឿងរ៉ាវតាក់ទិនទៅនឹងប្រាក់មុនីឧត្តមគាត់មានគម្រោងនាំប្រពន្ធបាទភរិយាថ្មីថ្មោងរបស់គាត់ទៅក្រេបទឹកឃុំនៅឯប្រទេសថៃប៉ុន្តែយ៉ាងណាមិញបាទពេលវេលានៅថ្ងៃទៅគាត់មិនទាន់បានបង្ហាញឲ្យច្បាស់នោះទេដោយសារតែគាត់ជាប់រវល់បាទតតបាល់នៅថ្ងៃទី26ដែលជាថ្ងៃប្រហែលថ្ងៃខាងមុខនេះបាទដើម្បីការចូលរួមតតបាល់នេះគឺគាត់តតក្នុងន័យប្រមូលយកថវិកាដើម្បីជួយទៅដល់មន្ទីរពេទ្យគុណភពបុប្ផាជាមុនសិនបាទអញ្ចឹងគាត់ពិតជាល្អមែនទែនបាទទោះបីជារៀបការហើយថ្មីថ្មោងក៏គាត់មិនទៅដើរក្រេបទឹកឃុំបាទឲ្យខកបាទឲ្យខកនឹងការងាររបស់គាត់នោះដែរអញ្ចឹងគាត់បំពេញការងារឲ្យរួចរាល់សិនទើបគាត់បាទមានការដើរកំសាន្តបាទនៅពេលក្រោយ
បានអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអរគុណច្រើនសូមជម្រាបលា